បងមើលរស់រស់មកបងប្អូនពីមកបាទសាច់វាឡើងណែនណាបងប្អូនសាច់ឡើងណែនហ្មងតែស្ពិនណាបាទបងប្អូនមកពីដឹកអីវ៉ាន់វិញហើយឃ្លានបាយហើយក៏នឹកឃើញថាលក់ម្ហូបលក់តែធំធំឲ្យគេអត់ទុកញ៉ាំខ្លួនឯងទេឥឡូវនេះយកអាមេបឹងអាធំមួយសាកមើលមួយតោះទេបបងប្អូនឃើញទេធំណាស់អានេះមួយពីរខាំមើលអានេះមើលនេះសាកមើលមួយសិនមួយមកគីឡូពីរខាំអានេះធំណាស់សាកមើលកុំឲ្យថាលក់ឲ្យគេមិនហ៊ានញ៉ាំខ្លួនឯងបាទនេះដាក់ជាមនេះបងប្អូនណាហើយបាទបងប្អូនអរគុណបាទនេះត្រីបងប្អូនជឿខ្ញុំមិនធ្លាប់ឃើញត្រីធំតែតាំងពីខ្ញុំកើតម្ដងថ្ងៃនេះធ្លាប់តែឃើញធ្លាប់តែបានទៅលក់តែតែញ៉ាំខ្លួនឯងទេមួយជាង1គីឡូហើយជាមួយអាលឹកបាទទៅមកពីដឹកទៅបាននៅខ្ញុំមិញទេបងប្អូនអើយបាទសាច់ដល់ហើយបងប្អូននេះមើលបានខ្លោចតិចញ៉ាំបងប្អូនណាសាច់ត្រីវាធំមកអូមើលបាទម្ហូបខ្ញុំប្រើអសូវជាប្រើស្ករប្រមាណបងប្អូនដាក់ស្ករតិចមែនទេនៅតែមានជាប់បាទជាប់ជាមួយនឹងផ្ទះដែរបាទចាំខ្ញុំកាន់ពេញដល់ហើយនៅមានចាំតែបាទងាយនោះនេះមួយមកកឡូអាចតែធ្វើហើយទៅសល់ប្រហែលជាខ្ទង់8ខាំត្រីមួយនឹងប្រហែលជា20000អញ្ចឹងបងប្អូនញ៉ាំបាយមកគ្រួសារបងប្អូនអើយមកសាច់ហ្នឹងមើលមើលរស់រស់មកបងប្អូនពីមកបាទសាច់វាឡើងណែនណាបងប្អូនសាច់ឡើងណែនហ្មងតែស្ពិនណាអូថ្ងៃមែនធ្វើលេងមែនធ្វើលេងទេបងប្អូនមែនទេមែនថ្ងៃមែននេះមើលស្អាតយ៉ាងបាទមើលនេះមើលមកមើលបាទបើសិនជាបងប្អូនចង់បានទេស្ពិនប្រភេទធំបែបនេះយប់នេះខ្ញុំទៅយកត្រីទៅរមមួយរបស់ខ្ញុំទៀតខ្ញុំទៅយកហើយទៅ5ក្បាលមកទៀត5គីឡូទៀតខ្ញុំចេះគេទៅខ្ញុំចេះតែប្រឡាក់សគូបងប្អូនទៅទីត្រីសើមហ្នឹងមិនមែនត្រីស្ងួនត្រីសើមបាទបងប្អូនហ្នឹង
ខាន់ទៀតអីបីស្មាញ់ខ្ញុំមែនសំដាយបងប្អូនឆ្ងាញ់មែនណាមិនជឿស៊ូបងប្អូននិយាយថាយ៉ាងណាត្រីធំសាច់វាណែនសាច់វាស្វិតញ៉ាំមានជីវជាតិហ្មងអត់ល្អទេសោមញុំប៉ាន់នឹងដាច់ឆ្អឹងបងប្អូនវាដល់នៅទីទួចបងប្អូនមិនបរំថាឆ្លាក់ឆ្អឹងក៏គុណបងប្អូនសម្រាប់ share វីដេអូនេះម្នាក់មួយផងចង់បានតម្លៃលេខទីតាំង1 kg 30,000នេះបាទ